របៀបបកប្រែភាសានៅក្នុង Facebook សួស្តីបងប្អូនទាំងអស់គ្នាបាទវីដេអូនេះខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាពីតិចនិចពិសេសមួយបាទសម្រាប់បកប្រែភាសានៅក្នុង Facebook ដូចជាភាសាអង់គ្លេសអញ្ចឹងបងប្អូនទាំងអស់គ្នាបាទវីដេអូនេះសម្រាប់បងប្អូនយើងដែលមិនសូវចេះភាសាអង់គ្លេសបាទបាទមិនថាជាភាសាអង់គ្លេសទេបាទភាសាថៃក៏ដោយបាទភាសាវៀតណាមក៏ដោយភាសាចិនក៏ដោយបងប្អូនទាំងអស់គ្នាបាទយើងអត់ប្រប៉ាទៀតទេបងប្អូនបាទអត់ដែលឃើញគេរសេអញ្ចឹងយើងអាចបកប្រែជាភាសាខ្មែរយើងបានហើយបងប្អូនទាំងអស់គ្នាបាទហើយឥឡូវយើងត្រូវធ្វើម៉េចដើម្បីបកប្រែភាសាទាំងអស់នេះបានបងប្អូនទាំងអស់គ្នាបាទឥឡូវយើងមើលសិនទៅបងប្អូនទាំងអស់គ្នាបាទនៅក្នុងផេកមួយនេះបាទគឺគេរសេជាភាសាអង់គ្លេសបាទហើយយើងអត់ចេះភាសាដល់អញ្ចឹងយើងអត់ដឹងថាគេរសេយ៉ាងម៉េចទេហ្នឹងហើយឥឡូវយើងមើលអញ្ចឹងវាអត់ទាន់បកប្រែទេបាទហើយឥឡូវយើងធ្វើយ៉ាងម៉េចដើម្បីឲ្យបកប្រែបាទឥឡូវយើងចុចថយមកក្រោយសិនបាទបងប្អូនចុចថយមកដល់កន្លែងនេះហើយបាទបន្តមកបងប្អូនចុចនៅកន្លែង tray 3នៅខាងលើនេះបងប្អូនបាទយើងចុចកន្លែងហ្នឹងមកបាទបន្តមកទៀតបងប្អូនចុចនៅអាកន្លែងសញ្ញាកងជាក់ហ្នឹងមកបងប្អូនបាទយើងចុចកន្លែងហ្នឹងមកបាទហើយយើងអោសវាឡើងលើបន្តិចបងប្អូនទាំងគ្នាបាទយើងចុចយកសញ្ញារូបផែនដីនេះបងប្អូនបាទគេដាក់ Landwick and Beacon ហ្នឹងបងប្អូនបាទយើងចុចកន្លែងហ្នឹងមកបាទបន្តមកទៀតបងប្អូនអ្វីដែលយើងត្រូវជ្រើសរើសគឺយើងជ្រើសរើសយកទី2បងប្អូនទាំងគ្នាបាទហើយនេះបងប្អូនឥឡូវខ្ញុំចង់និយាយខាងលើនេះបន្តិចបាទខាងលើនេះបងប្អូនបាទអានេះគេសម្រាប់ឲ្យយើងដោភាសានៅក្នុង Facebook ណាបងប្អូនទាំងគ្នាបាទឥឡូវយើងចូលមកវាមានគ្រីសនៅចំកន្លែងខាងលើហ្នឹងបាទយើងគ្រីសឲ្យលើហ្នឹងមានន័យថាទូរស័ព្ទយើងបើសិនជាយើងដាក់ជាភាសាខ្មែរមានន័យថាកម្មវិធីនៅក្នុង Facebook វាចេញជាភាសាខ្មែរបាទហើយបើសិនជាដាក់អង់គ្លេសវាចេញមកជាភាសាអង់គ្លេសបាទប៉ុន្តែបើសិនជាទូរស័ព្ទបងប្អូនដាក់ភាសាអង់គ្លេសហើយបងប្អូនគ្រីសយកអក្សរខ្មែរនេះមានន័យថាទូរស័ព្ទរបស់យើងដាក់ភាសាអង់គ្លេសមែនបាទប៉ុន្តែចូលមកក្នុង Facebook អញ្ចឹង Facebook យើងចេញជាភាសាខ្មែរបាទវាមានប៊ូតុង Share ប៊ូតុង Comment ប៊ូតុង Like អីហ្នឹងបាទគេដាក់ជាភាសាខ្មែរហ្នឹងហើយអាហ្នឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាយល់ហើយណាហ្នឹងហើយឥឡូវយើងថយមកក្រោយវិញបាទវីដេអូនេះអ្វីដែលយើងត្រូវជ្រើសរើសគឺយើងជ្រើសរើសយកទី2បាទបងប្អូនទាំងអស់គ្នាបាទយើងថាច់កន្លែងហ្នឹងមកបាទបន្ទាប់មកនឹងបង្ហាញគ្រីសនៅចំកន្លែងភាសាអង់គ្លេសហ្នឹងហើយបងប្អូនទាំងអស់គ្នាបាទនេះគឺជាភាសាដើមរបស់គេបាទឥឡូវយើងចង់បកប្រែទៅជាភាសាខ្មែរបងប្អូនទាំងអស់គ្នាបាទសំខាន់បងប្អូនចង់បានភាសាអីក៏បានដែរបងប្អូនទាំងអស់គ្នាបាទបងប្អូនស្រឡាញ់ភាសាអីយើងដាក់ភាសាហ្នឹងមកបាទឥឡូវខ្ញុំចេះតែខ្មែរទេឥឡូវខ្ញុំគ្រីសយកភាសាខ្មែរបងប្អូនទាំងអស់គ្នាបាទឥឡូវយើងគ្រីសយកភាសាខ្មែរបាទហើយ complete បងប្អូនឡើងទៅលើវិញយើង save ផងបាទបើសិនជាយើងមិន save ទេមានន័យថាវាអត់ជាប់ទេបាទឥឡូវយើងអោសវាឡើងលើវិញហើយបងប្អូនចុច save បាទចុច save ឆាច់មកអូខេឥឡូវរួចរាល់ហើយបងប្អូនចុចថយមកខ້ອຍវិញហើយយើងចូលទៅមើលក្នុងភាសាមិញណាបងប្អូនអ្នកគ្នាបាទឥឡូវយើងចូលមកកន្លែងមិញចាំមើលថាវាបកប្រែឲ្យយើងដែរឬអត់បាទឥឡូវយើងចូលផេកខាងលើនេះបាទអូខេបងប្អូនអ្នកគ្នានេះឃើញអត់បងប្អូនអ្នកគ្នាបាទឃើញអត់បាទមិញជាភាសាអង់គ្លេសទេបងប្អូនអ្នកគ្នាឃើញអត់បាទដល់ពេលយើងដាក់នឹងហើយវាប្រែជាភាសាហើយស្រេចឃើញទេបងប្អូនបាទហើយយើងអោសមើលទៀតមកនេះបងប្អូនទាំងអស់គ្នាកន្លែងនេះជាភាសាអង់គ្លេសមែនបាទប៉ុន្តែបើសិនជាបងប្អូនចង់ប្រែជាភាសាខ្មែរបងប្អូនចុចនៅចំកន្លែង C Translation នេះបងប្អូនចុចកន្លែងហ្នឹងមកនេះឃើញអត់បងប្អូនទាំងអស់គ្នាបាទ
ពេលនេះយើងដឹងឲ្យថាគេចង់និយាយពីអីនៅក្នុងវីដេអូហ្នឹងណាបងប្អូនទាំងគ្នាបាទនេះគឺងាយមែនតើបងប្អូនទាំងគ្នាបាទសម្រាប់បងប្អូនយើងដែលមិនសូវចេះភាសាបរទេសបាទយើងដាក់បែបនេះមិនថាតែភាសាអង់គ្លេសទេបងប្អូនទាំងគ្នាបាទគឺគ្រប់ភាសាទាំងអស់បាទយើងអាចបកប្រែចេញជាភាសាខ្មែរតែម្ដងបានអូខេបាទឥឡូវបងប្អូនឥឡូវយើងមើលផេកនេះមួយទៀតបាទផេកវៀតណាមបងប្អូនទាំងគ្នាបាទគេទៅសរសេរតែអក្សរវៀតណាមហ្នឹងហើយឥឡូវយើងមើលទៅបងប្អូនទាំងគ្នាបាទសិតតែជាអក្សរវៀតណាមឥឡូវយើងចង់ដឹងថាគេចង់និយាយពីអីបាទឥឡូវយើងបកប្រែជាភាសាខ្មែរយើងបាទយើងចុចនៅចំកន្លែង C translation នេះមកបងប្អូនបាទឃើញទេបងប្អូនទាំងគ្នាបាទនឹងវាទាំងប្រែជាភាសាខ្មែរយើងទាំងអស់តែម្ដងបាទហើយយើងអស់មកក្រុមទៀតបងប្អូននេះឃើញអត់បងប្អូនបាទបកប្រែជាភាសាឲ្យយើងស្រេចស្រេចហ្មងហ្នឹងហើយហើយនេះយ៉ាងដែរបងប្អូនអរគ្នានេះឃើញទេបងប្អូនយើងចង់ដឹងថាគេចង់និយាយពីអីយើងបកប្រែ flat មកបាទយើងចុចកន្លែងហ្នឹងមកឃើញអត់បងប្អូនអរគ្នាបាទហ្នឹងហើយវិធីនេះងាយស្រួលមែនតែនបាទឥឡូវយើងចូលមើលភាសាមួយទៀតបងប្អូនអរគ្នាបាទយើងចូលមើលភាសាថៃម្ដងយើងចូលក្នុង page នេះបាទ page ថៃអូខេចាំមើលថាវាបកប្រែអត់នេះបងប្អូនអរគ្នាឃើញអត់បងប្អូននេះគេដាក់អក្សរនៅខាងក្រោមហ្នឹងបងប្អូនឃើញទេសត្វតែអក្សរថៃហ្នឹងហើយឥឡូវយើងបកប្រែក៏បានបាទឃើញអត់បងប្អូនអរគ្នានេះសារអក្សរថៃទាំងអត់បងឃើញអត់បងប្អូនបាទនេះឃើញអត់ឥឡូវយើងបកប្រែមកបាទយើងចង់ដឹងថាតើគេចង់និយាយពីអីនៅក្នុងឃ្លីបវីដេអូហ្នឹងបាទគេសរសេរចង់មានន័យថាម៉េចបងប្អូនចុចចាំមកកន្លែង C translation ហ្នឹងមកបាទចុចកន្លែងហ្នឹងមកឃើញអត់បងប្អូនអរគ្នាបាទបកប្រែជាភាសាខ្មែរយើងឲ្យឡើង M ហ្មងបងប្អូនអរគ្នាបាទគឺអស្ចារ្យមែនតែនបងប្អូនអរគ្នាបាទពេលដែលយើងដាក់បែបនេះហើយងាយស្រួលមែនតែនបងប្អូនអរគ្នាបាទមិនថាជាភាសាអង់គ្លេសភាសាថៃភាសាឡាវភាសាវៀតណាមភាសាចិនភាសាឥណ្ឌូនេស៊ីភាសាវៀតណាមអីបងប្អូនអរគ្នាបាទគឺយើងបកប្រែយើងបាទគឺយើងបកប្រែចេញជាភាសាខ្មែរទាំងអស់ហ្នឹងហើយអត់ប្របាក់ទៀតទេបងប្អូនអរគ្នាបាទហើយនៅក្នុងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនអរគ្នាបាទខ្ញុំសង្ឃឹមថាបងប្អូនអរគ្នានឹងអាចធ្វើបានបាទហើយ complete ជួយចុច subscribe channel YouTube របស់ខ្ញុំអ្នកមួយផងបាទដើម្បីទទួលបាននៅវីដេអូថ្មីៗជាបន្តទៀតបាទក៏ដូចជាជួយ follow Facebook page បាទដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតបាទជម្រាបលាបាយបាយជួបគ្នានៅវីដេអូក្រោយទៀត